ករណីឆ្លងជំងឺ COVID-19 កំពុងកើនឡើងនៅគ្រប់ទីកន្លែងក្នុងសហរដ្ឋអាមេរិកប៉ុន្តែនយោបាយអាមេរិកកំពុងតែរាំងស្ទះដល់ការដោះស្រាយវិបត្តិនេះដោយសារតែគេមិនដឹងថាតើលោកប្រធានាធិបតី Donald Trump នឹងអនុញ្ញាតឲ្យមានកិច្ចសហប្រតិបត្តិការដែរឬក៏យ៉ាងណារវាងរដ្ឋបាលរបស់លោកនិងក្រុមការងាររបស់លោក Joe Biden ដែលត្រូវបានព្យាករថាឈ្នះការបោះឆ្នោតប្រធានាធិបតីឆ្នាំ2020ដែលនឹងត្រូវស្បត់ចូលកាន់តំណែងនៅថ្ងៃទី20ខែមករាខាងមុខនេះលោកត្រាំដែលបន្តចោទប្រកាន់ដោយគ្មានភស្តុតាងថាមានការលួចបន្លំនៅក្នុងការបោះឆ្នោតមិនទាន់អនុញ្ញាតឲ្យចាប់ផ្ដើមដំណើរការផ្ទេរអំណាចទៅរដ្ឋាភិបាលថ្មីទេក្រុមការងាររបស់លោក Biden ថាការនេះធ្វើឲ្យប្រទេសកាន់តែគ្រោះថ្នាក់ដោយសារជំងឺ COVID-19 លោកវិជ្ជបណ្ឌិត Ethol Gavande សមាជិកក្រុមប្រឹក្សាភិបាលជំងឺ COVID-19 របស់លោក Biden ថ្លែងថា It is in the nation's interest that the transition team get នេះគឺដើម្បីផលប្រយោជន៍ប្រទេសជាតិដែលក្រុមការងាររៀបចំដំណើរការផ្ទេរអំណាចទទួលបានព័ត៌មានតាក់ទិននឹងការវិតម្លៃអំពីការគម្រាមកំហែងដឹងអំពីផែនការចែកចាយវ៉ាក់សាំងដឹងថាឃ្លាំងស្តុកឧបករណ៍នានានៅឯណានិងថាតើមានម៉ាស់និងស្រោមដៃគ្រប់គ្រាន់ឬទេមានព័ត៌មានជាច្រើនដែលត្រូវចែករំលែកហើយមិនអាចរកចាំយូរបានទេលោកប្រធានាធិបតី Trump មិនបានចូលរួមកិច្ចប្រជុំរបស់ក្រុមការងារដោះស្រាយវិបត្តិ COVID-19 អស់ពេល5ខែមកហើយនេះបើតាមកាសែត The Washington Post ប៉ុន្តែលោកបានថ្លែងកាលពីសប្តាហ៍មុនអំពីការបរិឆេទតេតិននឹងវ៉ាក់សាំង COVID-19 លោក Trump ថ្លែងថា This process is starting right away millions of doses will soon be going out the door ដំណើរការនេះនឹងចាប់ផ្ដើមភ្លាមៗវ៉ាក់សាំងរាប់លានដូសនឹងត្រូវចែកចាយដល់កន្លែងវ៉ាក់សាំងមានហើយយើងគ្រាន់តែរង់ចាំការអនុញ្ញាតចុងក្រោយតែប៉ុណ្ណោះលោកឧត្តមនាវីអៃប្រេតជីរ៉ូសមាជិកក្រុមការងារដោះស្រាយវិបត្តិជំងឺ COVID-19 របស់សេតាវិមានថ្លែងថាកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលលោកត្រាំក្នុងការកម្ចាត់ជំងឺ COVID-19 ត្រូវបានចែករំលែកយ៉ាងទូលំទូលាយដល់សាធារណជនរួមទាំងក្រុមការងាររបស់លោក Biden ផងដែរលោក Giro ថ្លែងថា I want to be as transparent as possible with everybody ខ្ញុំចង់ឲ្យមានដំណាលភាពដល់អ្នកគ្រប់គ្នាតាមដែលអាចធ្វើទៅបាននេះមិនមែនជាបញ្ហានយោបាយទេនេះជាបញ្ហាសុខភាពសាធារណៈនិងការសង្គ្រោះជីវិតពលរដ្ឋគ្មានអ្វីសំខាន់ជាងនេះទៀតទេលោក John Bolton អតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោក Trump បានអំពាវនាវឲ្យក្រុមមេដឹកនាំបក្សសាធារណរដ្ឋជំរុញសិទ្ធិវិមានឲ្យចែករំលែកព័ត៌មានអំពីជំងឺនេះនិងអំពីសន្តិសុខជាតិជាមួយនឹងរដ្ឋបាលថ្មីរបស់លោក Biden លោក Bolton ថ្លែងថា Again I just think it requires Republicans to explain ខ្ញុំគិតថាវាតម្រូវឲ្យបក្សសាធារណរដ្ឋពន្យល់អំពីរឿងនេះក្នុងដំណើរការផ្ទេរអំណាចហើយយើងគួរតែធ្វើវាឲ្យបានកាន់តែឆាប់តាមដែលអាចធ្វើទៅបានយោងតាមសាកលវិទ្យាល័យ Johns Hopkins សហរដ្ឋអាមេរិកមានករណីឆ្លងជំងឺ COVID-19 ចិត11លានករណីនិងករណីស្លាប់ចិត2.5ម៉ឺនករណីសហរដ្ឋអាមេរិកមានករណីឆ្លងជំងឺនេះច្រើនជាងគេបំផុតលើពិភពលោកពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA